របស់ក្រុមហ៊ុន Sonsimico ទាំងអស់គ្នាជួបជាមួយនេះខ្ញុំម្ដងទៀតហើយនៅក្នុងវីដេអូមួយនេះខ្ញុំនឹងមកបង្ហាញប្រិយមិត្តទាំងអស់គ្នាជាមួយនឹងអត្ថប្រយោជន៍នៃការប្រើប្រាស់ទូទឹកកកside by side អញ្ចឹងកុំឲ្យរងចាំយូរទៅទស្សនាវីដេអូនេះជាមួយនឹងខ្ញុំទាំងអស់គ្នាទី1ងាយស្រួលរៀបចំប៉ុន្តែទូទឹកកកដែលមានទ្វារទាំងសងខាងដែលយើងហៅថា side by side គឺជាទូទឹកកកមួយដែលអាចបត់បែនបានគ្រប់ស្ថានភាពមិនថាអ្នកមានចំណីអាហារដែលមានទំហំធំឬក៏បែបណានោះទេគឺយើងអាចរៀបចំទុកដាក់វានៅក្នុងទូទឹកកកមួយនេះបានយ៉ាងងាយស្រួលទី2ថតកគឺមានសភាពធំទូលាយបើយើងប្រៀបធៀបទូទឹកកកធម្មតាជាមួយនឹងទូទឹកកកដែលមានទ្វារសងខាងគឺទូទឹកកកដែលមានទ្វារសងខាងគឺមានផ្នែកកកធំទូលាយជាងដែលវាផ្ដល់ភាពងាយស្រួលឲ្យអ្នកទាំងអស់គ្នាទុកដាក់នៅម្ហូបអាហារបានច្រើនមួយវិញទៀតអ្នកទាំងអស់គ្នាក៏អាចងាយស្រួលក្នុងការរៀបចំនិងយកម្ហូបអាហារចេញពីទូទឹកកកបានផងដែរទី3អាចឲ្យយើងចុចទឹកនិងទឹកកកញ៉ាំនៅខាងក្រៅបានចំណុចនេះហើយដែលសឹងតែគ្រប់ទូទឹកកកside by sideគឺមានកន្លែងចុចទឹកនិងទឹកកកញ៉ាំហើយការចុចទឹកនិងទឹកកកញ៉ាំនៅផ្នែកខាងក្រៅទូនេះក៏វាធ្វើឲ្យការសន្សំសំចៃភ្លើងបានកាន់តែច្រើនមួយកម្រិតទៀតផងដែរដោយយើងមិនចាំបាច់បើកទូទឹកកកយកទឹកនិងទឹកកកញ៉ាំនៅខាងក្នុងទូទឹកកកនោះទេទី4ការរចនាម៉ូដយើងប្រកាសជាដឹងហើយថាទូទឹកកកដែលមានទ្វារសងខាងគឺធ្វើឡើងមកជាមួយនឹងភាពធន់រឹងមាំស្អាតប្រណិតបែបទាន់សម័យដែលស័ក្តិសមបំផុតសម្រាប់គេហដ្ឋាននាពេលសម័យថ្មីនេះហេតុនេះហើយទើបទូទឹកកកដែលមានទ្វារសងខាងគឺមានតម្លៃថ្លៃជាងប្រភេទទូទឹកកកធម្មតាទាំងអស់នេះហើយគឺជាអត្ថប្រយោជន៍នៃការប្រើប្រាស់ទូទឹកកកដែលមានទ្វារសងខាងបើសិនជាលោកអ្នកចង់បានទូទឹកកកដែលមានទ្វារសងខាងនិងមានកន្លែងចុចទឹកនិងទឹកកកញ៉ាំបែបនេះលោកអ្នកអាចធ្វើការស្វែងរកទិញនៅគ្រប់សាខាទាំងអស់របស់ក្រុមហ៊ុន Sonsimico សូមអរគុណជួបគ្នានៅវីដេអូក្រោយទៀត